លោកលោកស្រីដេនីកញ្ញាជាទីគោរពនិងជាទីមេត្រីអាយ៉ាដាមលោកអុកញ៉ាលោកជំទាវលោកលោកស្រីជាទីគោរពនិងជាទីមេត្រីនៅក្នុងឱកាសពេលនេះដូចជាហត់បន្តិចបាទគេថាកីឡាករអ្នកវ័យកីឡាករអ្នកវ័យបើយើងអ្នកហត់ដែរបាទឃើញថាមានការគ្រប់គ្រងច្រើនពីបងប្អូនរបស់យើងហើយយ៉ាងណាមិញយើងនៅសល់មួយគូទៀតសម្រាប់ការប្រកួតអន្តរជាតិអញ្ចឹងមុនយើងជួបជាមួយនឹងការប្រកួតអន្តរជាតិជាគូចុងក្រោយនៅក្នុងថ្ងៃនេះសូមឲ្យបងប្អូនអរគ្នាផ្ដល់ជាស្នូលតែដៃឲ្យកូនរំពងដល់អរគ្នាមួយបាទបាទខ្ញុំជំនួសមកឲ្យកម្មវិធីរបស់ទូរទស្សន៍បាយ័នរំភើបចិត្តណាស់រំភើបត្រង់ចំណុចបងប្អូនគ្រប់គ្រងគាំទ្រពេញចិត្តនៅវិស័យកីឡារបស់ប្រទេសជាតិកម្ពុជារបស់យើងក្នុងនោះកីឡាករក៏រំភើបចិត្តដែររំភើបចិត្តនៅពេលដែលឃើញបងប្អូនច្រើនគាំទ្រកីឡាករគឺរំភើបចិត្តណាស់គូផ្សំជាមួយនឹងការឧបត្ថម្ភដល់ភូមិពីស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាទូរទស្សន៍បាយ័ននិងសហព័ន្ធកីឡាប្រដាល់កម្ពុជាស្ម័គ្រចិត្តបានសហការយ៉ាងជិតស្និទ្ធបំផុតរៀបចំនៅវេទិកាព្រឹត្តិការណ៍នេះឡើងដើម្បីជូនដល់ពូមីងបងប្រុសបងស្រីក្មួយក្មួយនិងបងប្អូនទេសនាឥឡូវនេះចូលបន្តកម្មវិធីបន្តទៀតដោយដែលអ្វីដែលយើងបានព្រៀងទុកថាកម្មវិធីនឹងជួបជាមួយនឹងកីឡាករជើងឯករបស់យើងដែលឡើងមកស្រែកចម្ងល់របស់អស់លោកលោកស្រីនាងកញ្ញាលើសំវិញរបស់យើងនេះគឺកីឡាករកែវរំចង់របស់ប្រជាជនជាតិកម្ពុជាដូច្នេះសូមផ្ដល់សម្លេងអបអរសាទរដល់កីឡាករកែវរំចង់របស់ប្រជាជនជាតិកម្ពុជារបស់យើងឲ្យកូនរបងលោកWelcome Mr. Kai Rum Chong បងប្អូនសូមចេះដៃតាមច្បាប់លេងឆាយ៉ាងបាទទាំងអស់គ្នាឡើងបាទសូមអញ្ជើញបាទបានគប់គប់គ្នាទាំងអស់បាទសូមជឿដំណើរទៅកាន់វេទិកាកិត្តិយសរបស់គណៈអធិបតីដើម្បីទទួលនៅកម្រងការកិត្តិយសពីលោកអង្គការលៀងខុនបាទសូមគោរពជ័យលោកអង្គការលៀងខុនបាទប្រធានកិត្តិយសរបស់ស្រាបៀរកម្ពុជាបំពាក់កម្រងការកិត្តិយសជូនពរឲ្យកីឡាករកែវរំចង់ទទួលបានជោគជ័យសូមថ្លែងអបអរសាទរសូមឲ្យបងប្អូនអរគ្នាផ្ដល់ជាសម្លេងទេដៃនិងសម្លេងស្វាគមន៍ដល់កីឡាករកែវរំចង់ឲ្យបានកក់ក្ដៅទាំងអស់គ្នាមួយមកបាទចាំបានសូមជម្រាបជូនថាលោកលោកស្រីនៃកញ្ញានៅលើជើងទាំងអស់សូមជួយផ្លិចជូនប្រាបៀកម្ពុជាដែលមានមុខនៅខាងក្រៅពហុកីឡាឋានជាតិរបស់យើងយកទៅពិសាទាំងអស់គ្នាប្រាបៀកម្ពុជាកម្ពុជាអមតៈក្នុងនោះនៅក្នុងពិធីមង្គលការថាដាក់ថាស្នេហាកម្ពុជាកម្ពុជាស្នេហាស្នេហាអមតៈបាទនៅក្នុងពិធីរៀបអភិបិទាបាទសូមអរគុណចំពោះកីឡាករកែវរំចង់ដែលបានធ្វើដំណើរមកដល់សង្វៀនប្រកួតជាបន្តសម្លេងស្វាគមន៍មកខាងអស់គ្នាមួយទៀតបាទសង្កេតឃើញវត្តមានរបស់អស់លោកលោកស្រីនៅនាងកញ្ញានៅពេលកីឡាឋានជាតិរបស់យើងគឺមានចំនួនច្រើនកុះកកហើយចំនួនវត្តមានមានតែបន្ថែមអត់មានខ្វះទេគឺមានតែថែមមកជាបន្តបន្តខាងមុខខាងក្រោយឆ្វេងស្ដាំគឺថាច្រើនមែនទែនសូមអរគុណណាស់ចំពោះការអញ្ជើញមកទេសនាឥឡូវនេះសូមបន្តទៀតសូមសម្ដែងអបអរសាទរផងដែរជាមួយនឹងកីឡាករបរទេស Ladies and gentlemen, international boxer from Central Asian country Uzbekistan. Ladies and gentlemen, please welcome Mr. Anwar Bunazaro. Thank you.
ជើញអាយដាមជុតភូផងរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់នៃមេសាទនិងជាប្រធានកិត្តិយសសហព័ន្ធកីឡាប្រដាល់កម្ពុជាស្ម័គ្រចិត្តបំពាក់ជីវិតកម្រងការកិត្តិយសទូតដល់កីឡាករបរទេសជូនពរឲ្យកីឡាករបរទេសទទួលបានជោគជ័យសូមអរគុណជាតិលោកដេនីកញ្ញាសូមលើកទឹកចិត្តដល់កីឡាករបរទេសដែលមកប្រគួតនៅព្រះរាជាណាចក្រកម្ពុជារបស់យើងមួយផងបាទទាំងដៃអបអរសាទរជូនក៏ផងបាទយើងខ្ញុំតាំងពីនេះនឹងទូអំពីចំណាប់អារម្មណ៍របស់កីឡាករទាំងពីរបាទទាំងកីឡាករកៅរំចង់និងកីឡាករដែលជួយមកពីប្រទេសអ៊ុយបេគីស្ថានគឺអេណាវ៉ាគូណាសារ៉ូបាទតើគាត់មានអារម្មណ៍យ៉ាងណាហើយតាតាំងចិត្តរបស់គាត់យ៉ាងម៉េចបាទលោកអ្នកកញ្ញាជាទីមេត្រីនៅក្នុងឱកាសនេះការស្រាយបញ្ជាក់នៅចំណល់របស់លោកនាយកញ្ញារវាងកីឡាករកែវរំចង់របស់ព្រះរាជាណាចក្រកម្ពុជារបស់យើងបានមកដល់ហើយបន្តិចទៀតខ្ញុំធ្វើបទសម្ភាសជាមួយកែវរំចង់បន្តិចតាក់ទងជាមួយនឹងការប្រគួតរបស់យើងនៅក្នុងពេលនេះរួមជាមួយនឹងការធ្វើបទសម្ភាសខ្លះៗរបស់លោកសវណ្ណរិទ្ធជាមួយនឹងកីឡាករបរទេសដើម្បីចង់ដឹងអំពីការឡើងមកប្រគួតថ្ងៃនេះតើពួកគាត់មានចំណាប់អារម្មណ៍ដោយបែបណាដែរភ័យទេអរទេរត់ធុតទេញាប់ញ័រទេនឹងការប្រគួតនេះកីឡាករកែវរំចង់ជាកីឡាករល្បីរបស់ប្រជាជនជាតិកម្ពុជារបស់យើងមានឈ្មោះបោះសម្លេងនៅក្នុងស្ថានីយ៍ទូរទស្សន៍បាយ័នគាត់ឡងទៅធ្វើឲ្យកក្រើកសង្វៀនរបស់បាយ័នថ្ងៃនេះកែវរំចង់មានឱកាសដើម្បីឡើងមកប្រគួតជាលក្ខណៈអន្តរជាតិនៃឧបត្ថម្ភពីស្រាបៀរកម្ពុជាកែវរំចង់ថ្ងៃនេះមានសង្ឃឹមប្រមាណ%នៅក្នុងការប្រគួតបាទបាទខ្ញុំមានសង្ឃឹម 80% កែវរំចង់ឃើញកីឡាករបរទេសនៅចំពោះមុខស្រាប់ហើយថាជាកីឡាករមកពីប្រទេសអ៊ុយបេគីស្ថានហ៊ានប្រកួតជាមួយគេអត់មានខ្លាចចាញ់អីបន្តិចទេណាបាទអត់ទេអត់អត់ខ្លាចចាញ់ការរំចង់មានអីដាំផ្ញើចំពោះអ្នកទស្សនារបស់យើងបាទសូមអរគុណទស្សនិកជនទាំងអស់គ្នាដែលមកតាមដានហើយនឹងគ្រប់គ្រងខ្ញុំខ្ញុំអរគុណខ្លាំងណាស់បាទសូមអរគុណសង្ឃឹមថាឈ្នះទេសង្ឃឹមសង្ឃឹមតែជ្រះទេការរំចង់បាទសង្ឃឹមបាទសូមអបអរសាទរ Alright thank you so much now I would like to interview Mr. Bunazaru from Uzbekistan and how do you feel today Oh I think today is a big fight I wish my opponent good luck even but I wanna win today បាទគាត់ថាគាត់វារំភើបហើយអ្វីដែលពិសេសខ្លាំងនេះគឺគាត់ជួយជំរុញទឹកចិត្តខ្លួនគាត់ហើយគាត់ជួនពលខ្លួនគាត់ឲ្យយកជ័យជំនះ You know Kae Rum Chang is a famous Khmer boxer and very strong in Cambodia Are you expect to win Kae Rum Chang Yeah I see How many percent you win I want to win How many percent do you expect Maybe 100% 100%គាត់សង្ឃឹម 100% បាទដូច្នេះការសភារបស់យើងខ្ញុំទាំងពីរនាក់កែរំចង់សួរថាហ៊ានវាយជាមួយគាត់អត់មានខ្លាចគាត់ទេ You don't nervous with Kae Rum Chang right អរេអបាយអត់ខ្លាចទេបាទបាទសូមអរគុណឥឡូវនេះបទសភាខ្ញុំសូមធ្វើការសភាប៉ុណ្ណេះសូមជូនប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរសូមភ្លេងថ្វាយបង្គំគ្រូប្រតិបត្តិលោកនាងកញ្ញាជាទីគោរពតាំងជាទីមេត្រីកែវរំចង់មានអាយុ22ឆ្នាំទម្ងន់ហាល65គីឡូក្រាមកម្ពស់1ម៉ែត្រ68ទីលំនៅបច្ចុប្បន្ននៅភូមិអូតកោ1ឃុំទួលតាឯកស្រុកបាត់ដំបងខេត្តបាត់ដំបងឆ្លងប្រកួតបានចំនួន84ដង
ឈ្នះចំនួន72ដងចាញ់8ដងស្មើ4ដងរួចគូប្រកួតឲ្យសន្លប់បានចំនួន34ដងប្រកួតចុងក្រោយជាមួយកីឡាករលងសវណ្ណឌឿនគឺឈ្នះដោយពិន្ទុថ្ងៃនេះឡើងមកប្រកួតថ្វាយបង្គំគ្រូរាជព្រះលក្ខណ៍បតីមាគ្រូបង្វឹកគឺលោកកែវសំអាងមកពីក្លឹបកពុលទូចអន្តរកម្មលេខ8ភ្នំត្រង់កៅរំចង22 years old 65 kilogram 1m68 tall experience 84 match 72 wins 8 loss and 4 draw រីឯកីឡាករបកគលឃាវអនវ៉ាបុយសារូមានអាយុ23ឆ្នាំទៅមិន65គីឡូក្រាមដូចគ្នាកម្ពស់ 1m75 ធ្លាប់ប្រកួតបានចំនួន65ដងឈ្នះ53ដងចាញ់11ដងស្មើម្ដងជាកីឡាករជំនឿអុយបេកីស្ថានអនវ៉ាបុយសារូ23 years old 65 kilogram 1m75 tall experience 65 match 53 win 11 loss and 1 draw Ladies and gentlemen, please welcome the last duo boxer. សូមអញ្ជើញតាមដានទស្សនាដោយមេត្រីសូមអរគុណបាទលោកអ្នកបានជ្រាបនៅប្រវត្តិរូបរបស់សង្ខេបរបស់កីឡាករបាទទាំងពីរទៅហើយបាទទាំងកីឡាករជាតិរបស់យើងបាទកែរំចង់បាទអ្នកប្រដាល់សំណប់ចិត្តរបស់ប្រជាពលរដ្ឋខ្មែរជាមួយនឹងអាន់វ៉ាប៊ូណាសូរ៉ូជាជាតិប៉ាគីស្ថានដែលស្ថិតនៅតំបន់អាមេរិកកណ្ដាលបាទកីឡាករទាំងពីរបាទកំពុងថ្វាយបង្គំគ្រូឥឡូវនេះបានបញ្ចប់ការថ្វាយបង្គំគ្រូបាទនៅឡើយទៅកែរំចង់លោកជ័យបញ្ជាអញ្ញាកណ្ដាលបញ្ជាបាទការប្រកួតនេះបាទហើយសូមបញ្ជាក់ថាបាទកីឡាករបាទកែរំចង់នេះបាទគឺប្រវត្តិប្រកួតរបស់គេបាទច្រើនជាងអាន់វ៉ាបុយណាសារ៉ូហើយសូមបញ្ជាក់លទ្ធផលមកឡើងវិញបន្តិចថាបាទឈិនឆៃដែរមកគូទី1នោះចាញ់មនសម្ដែងដោយពិន្ទុហើយមុតថាយកឈ្នះបាទចនវងបាទធ្វើឲ្យចនវងសឡំទី4ហើយឡុងសវណ្ណឌឿនចាញ់អាល់ដេតុនដោយពិន្ទុបាទហើយលះហេងលៀបចាញ់វងណ້ອຍហើយវងណ້ອຍខ្លាយជាម្ចាស់ខ្សែក្បាត់ស្រាបៀកម្ពុជាបាទលើកដំបូងកែរំចង់84ដងឈ្នះ72ចាញ់8ស្មើ4ហើយចុងក្រោយឈ្នះបន្ទុកឡុងសវណ្ណឌឿនហើយអាន់ណាបុយណាសារ៉ូបាទកីឡាករប៉ាគីស្ថានបាទប្រកួតបាន65ដងឈ្នះ53ដងបាទចាញ់11ស្មើ1បាទនេះហើយសូមអរគុណផងដែរដល់លោកសរចនាប្រធានក្រុមហ៊ុន B4D Go and Design ឧបត្ថម្ភកែរំចង់10ដុល្លារបាទលោកគ្រូសវវុធាភូមិជ័យមុនីឧបត្ថម្ភកែរំចង់បាទ10ដុល្លារផងដែរបាទអរគុណដល់ស្រាបៀរកម្ពុជាដែលជាស្រាបៀរដំបូងបង្អស់មកផលិតឡើងដោយស្រាបៀរកម្មដោយវិជ្ជាជនកម្ពុជានិងជាមោទនភាពពិតសម្រាប់វិជ្ជាជនកម្ពុជាស្រាបៀរកម្ពុជាបាទជាស្រាបៀរដែលមានរសជាតិឈ្ងុយឆ្ងាញ់បាទនិងពេញនិយមបំផុតពីវិជ្ជាជនកម្ពុជាហើយទទួលស្គាល់បាទរសជាតិលេខ1ដោយបាទដោយអាញាកណ្ដាលបាទមកពីប្រទេស6រូបបាទដែលភ្លុករសជាតិនៃស្រាបៀរកម្ពុជាបាទគឺជាប់ឲ្យសម្រាប់ឋានៈលេខ1ផងដែរសូមបញ្ជាក់ផងដែរស្រាបៀរកម្ពុជាក៏មានការប្រគំតន្ត្រីបាទតាមបណ្ដាខេត្តនានាទូទាំងព្រះរាជាណាចក្រកម្ពុជាដោយដំបូងចាប់បាទផ្ដើមពីខេត្តព្រះវិហារមុនគេបាទបុយណាសារ៉ូបង្គូលឃាវទាត់ព្យាយាមទាត់ទៅលើកែវចង់បាទដើមទឹកកែវចង់លើកផលបន្តិចហើយការសម្ភាសន៍មិនមិនបាទគឺអាន់វ៉ាបុយណាសារ៉ូមិនយកញើសជាមួយនឹងកែវចង់ហើយរំពឹងឈ្នះកែវចង់100%គណៈពេលកែរំចង់មានក្តីសង្ឃឹមតែ80%ប៉ុណ្ណោះបាទថាអាចឈ្នះទៅលើគូប្រកួតរបស់គេសម្រាប់ការប្រកួតបន្តទៀតមករវាងកែរំចង់ជាមួយនឹងអាន់វ៉ាបុយណាសារ៉ូប្រទេសវិជាអាញាកណ្ដាលទឹកទី1កីឡាករកំពុងតែទៀតទងសូមជឿថាអាន់វ៉ាបាទកីឡាករធ្លាប់ប្រកួតនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងបាទច្រើនដងដែរហើយហើយចុងក្រោយបាទជួបពេញដៃ5កាលនោះចាញ់ពេញដៃ5បាទនៅក្នុងទឹកទី1ហើយកែវរំចង់ក៏គេប៉ះជាមួយនឹងគូប្រកួតបើខ្លាំងខ្លាំងមកពីក្រៅចូលដែរថាមួយជើងខ្លាំងទូចោដើរចូលប្រើកណ្ដាប់ដៃថាមួយជើងបន្តទៀតកិច្ចផុតបន្ទាប់ពីការវាយរបស់អាន់វ៉ាអាយ៉ាកែវរំចង់ដើរចូលហើយអាន់វ៉ាទប់ជាប់ទេយេអាន់វ៉ាចង់ងីងើយ៉ាងមិនចាស់មួយចូលអីយ៉ូមានបញ្ហាអីបាទសរុបអាន់វ៉ាបាទកណ្ដាប់ដៃខ្លាំងខ្លារបស់កែវរំចង់បន្ទាប់ក្តៅដៃប្រមាណផងសរុបចូលតែ2-3ដៃបាទធ្វើឲ្យអាន់វ៉ាបាទមានបញ្ហា
Hien Di Te, Anwar Bonasoro, Kelakor Mopi Uzbekistan, và cái rung trong đã đi bên đây và thôi ơi đi bà rút hiếp dư dươn và đai rung trong bàn về và thẹo môi trường trong thêm một bàn tích cái rung trong stu chôn bà ra gần đập đây và cái rung trong vinh không bàn tích thẹo môi trường đi kịch phốt và vì ấy xong vinh kịch phốt và giang bay hai an và hiên tí hát ấy đi giang vậy chứ và mùi chương được bọc cài được trong thôi ăn vào là cả hôm một ngày và đi và mùi đai đi hai mùi đai mình to thiết hai tết mùi chương thiết nữa và mùi chương đi hai và đây thôi ơi cài được trong và nhớ tới lời ăn và ăn vào là cả hôm và nơi đem đồng và ấp ba mùi tức rùi bùi không mà cài được trong và thôi ban sắp đánh hỏi ăn vào bọn cài của cô cháu và phần này lăng cửa hôm tâm đông mùi chừng và bất chức lăng mê mà tập cài đồng chồng rồi bưng rồi thì rồi và tiêm thốt và mình tốt chọc thức đi mùi xuống bùi phong phần này được bỏ kì từ cài đồng chồng tốt ở cửa hôm thôi tốt ở chùa hôm thôi kì là có cài đồng chồng bằng cửa hôm chứ nên kì là có bằng cửa thiếu đôi kia là cô bằng cô thiếu bỏ bằng ca bà quốc nực nông tức tì mùi xung kia là cô kéo rộng trắng là một tờ tù cao ủ bà thông bì cơ đạn thơ bà đình kia là cô em bụt thá cái là có cao rộng trắng bí rút để tập tụ bàn cao ổn bật thông bí lộp ở đông sở này mẹ sở bán mê bí chế ca có rơi bột hạt khách còn đà là bạn lộp xó chặt ná ổn bật thông cao rộng trắng chặt đốn đọc đô la xa rõ đại bà rích lộp cừu bột thá nờ phùm chây mân ý ổn bật thông cao rộng trắng chặt đốn đọc đô la xa rõ đại bà rích tiết hay lúc mê bị chế ca có rơi vụt hạt khát cả đá ốp bà thông kèo rùm chóng châm nôn mở rơi đô la xa rốt Amerik bạc kê la có phụng phơ rút và bỏ phần rịnh chiên trạng cam chia bò dưỡng bà mở niệm phây bàm đô la và khai mở rạng sở lý môn bà ốp bà thông kê la có cam chia bò dưỡng mở niệm phây bàm đô la bà khơi anh tha bàm bà cút bà mở chóm vuông nói khai chia mở chá sai gà vát ระบอบกรมหุ่นสราบีการเชียร์ลึก